បាទសូមជម្រាបសួរបងបងប្រជាកសិករទូទាំងប្រទេសកម្ពុជាហើយសូមជម្រាបសួរបងបងដែលស្រឡាញ់ផ្នែកកសិកម្មហើយជាពិសេសគឺផ្នែកការចិញ្ចឹមបក្សីក៏ដូចជាការចិញ្ចឹមមាន់ស្រែហើយនិងមាន់ប្រែនប្រែនបាទនេះខ្ញុំសូមធ្វើការឡាយចេញពីទីតាំងផ្ទាល់នៅក្នុងខេត្តមណ្ឌលគិរីស្រុកកៅសីមាឃុំស្រែខ្ទុំភូមិអូរណាហើយតានេះគឺជាប្រភេទមេចំណីធម្មជាតិដែលយើងផ្សំឡើងបាទតាមរូបមន្តឬក៏គោលការណ៍ធម្មជាតិសម្រាប់មាន់ស្រែដែលយើងអាចចិញ្ចឹមទៅគឺជួយឲ្យមាន់យើងអាចជៀសផុតពីជំងឺជាច្រើនបាទយើងមិនថាគ្រប់ទេគឺយើងអាចនិយាយថាគឺជៀសផុតពីជំងឺជាច្រើនបាទដែលកើតមាននៅក្នុងប្រទេសកម្ពុជាដោយយើងប្រើទៅលើប្រភេទមេចំណីនិងប្រភេទមេថ្នាំតាមបែបធម្មជាតិឬក៏តាមគោលការណ៍ធម្មជាតិបាទហើយនេះគឺជាទូភ្ញាស់នៅក្នុងកសិដ្ឋាន400ហើយទូនេះគឺត្រៀមចេញស្រាប់ទៅខាងកញ្ចេះបាទហើយកំបងបងយើងខ្លះក៏គាត់កំងទូបន្តបន្តដែរនេះគឺជាប្រភេទទូអូតូបាទហើយនេះគឺជាប្រភេទទូវីដៃបាទហើយនេះក៏ប្រភេទទូវីដៃដែរហើយនេះក៏ជាប្រភេទទូដែលយើងត្រៀមនឹងបញ្ចេញបន្តបន្តទៀតដែរបាទនឹងទីតាំងនៅកន្លែងនេះគឺជាកន្លែងភ្ញាស់កូនមាន់ពីសម្រាប់កសិដ្ឋាន400ហើយយើងនឹងបង្កើនការដាក់ទូឲ្យបានច្រើននៅទីនេះប្រហែលជា6 5ទូទៀតបាទអញ្ចឹងឥឡូវនេះគឺយើងបាន4 5ទូហើយហើយយើងនឹងបំពាក់ទូលើក្រោយប្រហែលជាត្រូវធំជាងមុនទៀតបាទអឺនេះខ្ញុំកលេចមកវិញអំពីប្រភេទមេចំណីដែលយើងគួរតែផ្សំហើយដែលយើងគួរតែប្រើប្រាស់សម្រាប់អ្នកដែលចិញ្ចឹមមាន់ស្រែឬក៏មាន់ប្រែនដែលមានតម្លៃថ្លៃមានន័យថាមាន់ខ្មៅមាន់សេម៉ានីមាន់មង្គលមាន់យូណានកថ្មាតណាយូណានពណ៌សយូណានគ្រប់ប្រភេទហើយនៅមាន់បាក់សីកៃឡាឬក៏ប្រភេទព្រៀបបាទដូចបងឃើញនៅខាងនេះគឺជាប្រភេទព្រៀបបាទដែលយើងចិញ្ចឹមច្រើនមែនតើបាទសម្រាប់បងខ្លះគាត់តែងតែចិញ្ចឹមមាន់គឺគាត់តែងតែជួបបញ្ហាជាញឹកញយជួបបញ្ហាជាច្រើនដងអំពីការចិញ្ចឹមមាន់ហ្នឹងណាហើយបងខ្លះគាត់ត្អូញថាការចិញ្ចឹមមាន់ហ្នឹងគឺអត់ទទួលបានផលចំណេញត្រឡប់មកវិញទេគាត់បានធ្វើគាត់ចំណាយលុយទៅលើការចំណេញហ្នឹងក៏អស់ច្រើនទៅលើថ្នាំព្យាបាលហ្នឹងក៏អស់ច្រើនហើយទីបំផុតពេលដែលគាត់មាន់គាត់ជួបបញ្ហាឈឺភ្លាមគឺគាត់រកគ្រប់វិធីសាស្ត្រដើម្បីធ្វើការព្យាបាលមាន់បាទទីបំផុតគឺគាត់ព្យាបាលមាន់ហ្នឹងគឺជាបានដែរប៉ុន្តែគ្រាន់តែអ្នកមាន់ដែលនៅគង់វងហ្នឹងគឺតិចតួចជាងមាន់ដែលបាត់បង់បាទអញ្ចឹងយើងក៏លើកមកវិញអំពីកសិដ្ឋាន400ហើយដែលយើងឈរដែលយុគខ្ញុំផ្ទាល់ហ្នឹងគឺឈរនៅលើគោលការណ៍ធម្មជាតិជាចម្បងដែលយើងផ្សំមេចំណីក៏ដូចជាមេថ្នាំជាច្រើនសម្រាប់ត្រៀមសម្រាប់ផ្ដល់ទៅដល់មន់ស្រែបាទបងឃើញមន់ស្រែនៅខាងក្បែរហ្នឹងហើយសិតតែមន់ស្រែដែលយើងត្រៀមធ្វើហើយខ្ញុំបញ្ជាក់ថាមេចំណីមេថ្នាំទាំងអស់នេះអត់ទាន់អស់ទេគឺនៅមានបន្តទៀតបាទដោយសារឥឡូវនេះគឺយើងធ្វើຂະຫນາດធំនៅមានអពុយខៀវធំធំទៀតដែលយើងធ្វើជាលក្ខណៈຂະຫນາດធំហើយនេះគឺយើងត្រៀមដួសវាជាប្រចាំយើងយកពីខាងនេះពេលដែលយើងលាយគឺយើងយកធុងបេត្រូអញ្ចេះមួយមក
បាទយើងយកធុងបេត្រូចេះមួយមកបាទយកធុងបេត្រូមកយើងដាក់ទឹកប្រហែលជាប៉ុណ្ណេះទេបាទតែយើងលាយចំណីម្ដងយើងដាក់ទឹកប៉ុណ្ណឹងមកហើយយើងដួសប្រភេទមេចំណីទាំងអស់ហ្នឹងគឺដាក់ចូលទៅក្នុងទឹកដែលយើងគ្រោងលាយជាមួយនឹងបន្លែកន្ទក់ឬកពោតហ្នឹងគឺយើងឲ្យវាស៊ីតែម្ដងបាទហើយបងបងខ្លះគាត់បានរៀនច្រើនគ្រូបាទហើយមិនថាខ្ញុំជាគ្រូបកាយទេប៉ុន្តែគាត់ថាខ្ញុំព្យាយាមបងប្អូនថាអ្នកដែលដាក់ចិត្តដាក់កាយលើការចិញ្ចឹមមាន់ស្រែគឺយើងឈរលើគោលការណ៍ធម្មជាតិឲ្យច្រើនទៅគឺអត្រានៃការព្យាបាលគឺឆាប់ជាប៉ុន្តែបើយើងប្រើតាមបែបវិទ្យាសាស្ត្រច្រើនអត្រានៃការព្យាបាលយើងព្យាបាលកាន់តែច្រើនថ្នាំកាន់តែថ្លៃយើងចំណាយទៅលើថ្នាំថ្នាំចាក់ថ្នាំអីនោះគឺកាន់តែថ្លៃមែនទែនហើយខ្ញុំនិយាយនេះគឺខ្ញុំដូចខ្ញុំបញ្ជាក់អញ្ចឹងគឺខ្ញុំឈរលើគោលការណ៍ធម្មជាតិហើយសម្រាប់ការបង្រៀនរបស់ខ្ញុំទាំងបែបធម្មជាតិទាំងបែបវិទ្យាសាស្ត្របាទហើយខ្ញុំក៏អត់មានការបោះបង់ចោលនៅប្រភេទវិទ្យាសាស្ត្រដែរគឺខ្ញុំនៅតែជំរុញបើសិនជាបងបងដែលគាត់ដឹងថាកន្លែងហ្នឹងគេមានលក់វ៉ាក់សាំងត្រឹមត្រូវណាកន្លែងហ្នឹងគេមានលក់ប្រភេទថ្នាំដែលមានការទុកដាក់ត្រឹមត្រូវអូខេអញ្ចឹងបងដែលរៀនពីខ្ញុំតាមបែបវិទ្យាសាស្ត្រហ្នឹងគឺបងអាចប្រើតាមបែបវិទ្យាសាស្ត្របានឬក៏សុំយោបល់ដើម្បីកែលម្អលើការប្រើប្រាស់បែបវិទ្យាសាស្ត្របាទអញ្ចឹងហើយធ្វើឲ្យការចិញ្ចឹមមាន់របស់យើងហ្នឹងគឺបានប្រសើរឡើងឬក៏បានមានការកើនឡើងបាទនេះខ្ញុំរៀបចំត្រៀមហើយសម្រាប់ឆ្នាំ2020ដែលខ្ញុំគ្រោងផលិតមាន់ឲ្យបានច្រើនហើយបច្ចុប្បន្ននេះដោយសារការកម្ពងបជាកូនមាន់កាន់តែច្រើនហើយសម្រាប់ខ្ញុំគឺខ្ញុំបញ្ជាក់ថាបិទការទទួលហើយបាទកាត់បិទការទទួលការកម្ពងហើយដោយសារខ្ញុំត្រៀមរៀបចំត្រឹមមួយទៀតសម្រាប់ខែក្រោយហ្នឹងគឺនៅត្រង់ខាងនោះគឺនៅត្រង់ឃើញវាលនៅខាងនោះគឺខ្ញុំតម្លើងមកត្រង់ទៀតដែលដាក់បានប្រហែលជា5000កូនមាន់បាទអញ្ចឹងគឺសម្រាប់ខែ12នេះឬក៏ដាក់ខែ1នេះគឺខ្ញុំបတ်ការទទួលហើយព្រោះខ្ញុំនៅជាប់ការកម្មងសម្រាប់សមាជិកយើងប្រហែលជា5 6នាក់ទៀតបាទហើយបន្តមកទៀតគឺខ្ញុំផ្ញើជូនគាត់អស់គឺខ្ញុំបတ်មករយៈសិនចាប់ពីខែ1ឬក៏ខែ2ឆ្នាំ2020ទៅគឺយើងមានមន់វិញបាទយើងមានមន់វិញហើយមន់គឺអាចចេញមកច្រើនជាងមុន5ទៅ10ដងណា5ទៅ10ដងបាទបាទនេះគឺជាប្រភេទទូបាទហើយសម្រាប់ទូនេះគឺមាននៅក្នុងស្តុកតែម្ដងបាទតម្លើងទុកឲ្យហើយដោយសារមានការកម្មង9គ្រឿងបាទអញ្ចឹងគឺយើងតម្លើង9គ្រឿងទុកឲ្យហើយបាទអញ្ចឹងអាចចូលទៅមើលផ្នែកខាងក្នុងបានសម្រាប់ទូប្រភេទនេះបាទអញ្ចឹងទូនេះគឺអាចដាក់ពងបានរហូតទៅដល់300ពងបាទឬក៏200ជាងបាទនៅក្នុងហ្នឹងអញ្ចឹងគឺយើងឃើញយើងដាក់មានបាទនេះគឺកបោកឡុងបាទនេះគឺមានថតទី1នេះអាចដាក់បាន100ជាងបាទថតទី2នេះក៏100បាទថតខាងក្រោមនេះគឺយើងអាចដាក់បានតែអញ្ចឹងយើងអាចបដាក់ទាំងអស់វាអាចជិតបាន300បាទយើងថា200ចុះទូនេះបាទអញ្ចឹងតម្លៃវាគឺអាចទទួលយកបានបាទហើយនៅក្នុងហ្នឹងគឺយើងប្រើដុំបញ្ជាអ៊ីវលី988ហើយយើងប្រើប្រព័ន្ធសំណើមមើលពីខាងក្រៅដឹងកម្ដៅមើលពីខាងក្រៅដឹងប្រព័ន្ធកុងត្រាក់បាត់បោកភ្លើងបាទហើយទូប្រភេទនេះក៏មានទូអូតូដែរបាទក៏មានទូអូតូដែរបាទហើយដាក់ brand Cambodia បាទផលិតនៅប្រទេសកម្ពុជាជាប្រភេទទូស្នោហើយទូនេះគឺយើងអាចកែច្នៃពេលដែលមានបញ្ហាប្រឡោះណាក៏យើងអាចធ្វើបានតែខ្លួនឯងបាទអ្នកដែលទិញទៅគឺគាត់អាចច្នៃខ្លួនឯងបានទៀតបាទគាត់អាចចេះតខ្លួនឯងខ្ញុំបរៀនគាត់បន្តិចតិចគឺគាត់អាចចេះតដាច់អំពូលឬក៏ខូចប្រព័ន្ធភ្លើងនេះ
ឬក៏ខូចអានេះបាទឬក៏ពុកមានបញ្ហានៅកន្លែងនេះបាទអញ្ចឹងគឺគាត់អាចចេះធ្វើដោយខ្លួនឯងបាទអញ្ចឹងអត់ដូចបញ្ញានិយាយរួមទៅគឺការតឡើងការរៀបចំនេះគឺបងបងអាចយកទៅប្រើទៅហើយរយៈពេលនៃការប្រើប្រាស់បាទអត្តនាទេ10ឆ្នាំ20ឆ្នាំក៏អត្តនាដែរបងបញ្ហាទី1គឺការពៀកដោការពៀឆ្មាហើយនឹងជ្រូកបាទហើយបើសិនជាយើងដាក់នៅខាងក្រោមវាអាចបញ្ហាច្រើនបើយើងដាក់នៅក្បែរលោទេហើយអញ្ចឹងទៅវាអាចជួយបានច្រើននេះប្រភេទទូអូតូដែលមានលក្ខណៈខ្នាតតូចខ្នាតមធ្យមហើយនិងខ្នាតធំបងបងអាចកម្មងបានគ្រប់ប្រភេទបាទហើយនាមទៅមកដល់បាន2 3ថ្ងៃទេរវល់ពេកអត់បានរៀបចំហើយអស់បាទហើយនេះគឺដាក់សិតប្រភេទមន់ថ្លៃថ្លៃមន់ brand brand ណាបាទប្រភេទមន់ថ្លៃថ្លៃដូចជាសេម៉ានីបាទដូចជាមុងមានកាតេមកបាទអញ្ចឹងយើងដាក់នៅផ្នែកខាងណាហើយនេះប្រព័ន្ធទូដែលបងបងចង់កម្មងទូប្រភេទនេះក៏បានដែរហើយការតឡើងជូននឹងគឺជុំវិញ5ថ្ងៃឬក៏ត្រឹម3ថ្ងៃហើយលឿនបំផុតគឺ3ថ្ងៃហើយយូរបំផុតគឺជុំវិញ5ថ្ងៃបើបងកម្មងទូ5000ពងឬក៏10000ពងគឺជុំវិញ15ថ្ងៃបានតឡើងរួចបងណាបាទបើបងកម្មងទូ5000ពងឬក៏10000ពងគឺជុំវិញ15ថ្ងៃទៅណាជុំវិញ10ទៅ15ថ្ងៃបានរួចណាបងបាទបញ្ជាក់ឲ្យហើយបាទហើយសម្រាប់ទូខ្នាតតូចអញ្ចឹងបងអាចកម្មងភ្លាមយកភ្លាមសម្រាប់ទូអញ្ចឹងបាទ300គ្រាប់500គ្រាប់បងអាចកម្មងភ្លាមយកភ្លាមណាបាទអាចកម្មងភ្លាមស្អែកគឺអាចតឡើងបានភ្លាមណាបាទទូប្រភេទនេះបាទអញ្ចឹងអត់ជាបញ្ហាទេសម្រាប់ការកម្មងប្រភេទទូបាទបាទខាងនោះគឺត្រង់កូនមាន់នៅចិត្តខាងហ្នឹងទេគឺត្រង់កូនមាន់នៅខាងនោះឃើញចេបចេបច្រើនហ្នឹងគឺនៅខាងនោះបាទបាទទូខ្ញាស់ពងមាន់មានតម្លៃចាប់ពី100ដុល្លារឡើងណាបាទមានទូអញ្ចឹងមានតម្លៃ90ដុល្លារតម្លៃ100 110ណាតម្លៃទូចេះអាចដាក់ពងបានពី150ទៅ300បាទទូនេះបាទហើយយើងងាកមកមើលប្រភេទមេចំណីខ្ញុំរៀបរាប់ខ្លះខ្លះហើយនៅមានបន្តទៀតសម្រាប់បងបងដែលគាត់រៀនជាមួយខ្ញុំបងបងខ្លះក៏គាត់បានផ្សំរួចបងបងខ្លះក៏គាត់អត់ទាន់បានផ្សំរួចមេចំណីប៉ុណ្ណឹងអត់ទាន់គ្រប់ទេណាបងតោះតែបងដាំប្រភេទរុក្ខជាតិឱសថណាបងអាចទៅមើលនៅខាងមុខផ្ទះខ្ញុំតិចតិចខ្ញុំឡាយនៅខាងមុខថែមហ្នឹងបាទអំពីឱសថដែលយើងត្រៀមដាំជូនជាចំណីមាត់ណាបាទបាទនេះគឺជាប្រភេទមេថ្នាំសម្រាប់មេរោគនៅក្នុងទ្រុងមាន់ដែលយើងផ្សំទៅតាមគោលការណ៍ធម្មជាតិបាទផ្សំបាទហើយនេះគឺជាប្រភេទមេថ្នាំផ្សំពីសត្វមានពឹសបាទហើយនេះគឺជាប្រភេទមេថ្នាំដែលយើងផ្សំអំពីមើមរុក្ខជាតិហើយនេះគឺជាប្រភេទមេថ្នាំដែលយើងការពារមាន់នៅរដូវកណ្ដៅបាទហើយនេះមេចំណីជាតិពីធម្មជាតិអានេះជាតិរ៉ែចម្រុះបាទនេះគឺមេចំណីជាតិរ៉ែពពុះកាល់ស្យូមបាទហើយនេះគឺមេចំណីជាតិសាច់មេចំណីពៅបាទមេចំណីបំប៉នណាបាទនេះគឺប្រភេទមេចំណីបំលែងវីតាមីនបាទនេះគឺមេចំណីជាតិប្រេងមេចំណីទាំងអស់នេះគឺយើងផ្សំទៅលើគោលការណ៍ធម្មជាតិណាដែលយើងប្រើទៅលើគោលការណ៍ធម្មជាតិដែលយើងផ្សំហើយសម្រាប់មាន់ហើយបងបងខ្លះគាត់សួរថាចុះធ្វើមេចំណីម្ដងប្រើបានប្រមាណមកធុងពេត្រូនេះយើងអាចប្រើជំវិញអាចបានបើមេចំណីខ្លះអាចប្រើបានជំវិញមាន់យើងតិចអាចប្រើបានមួយឆ្នាំមាន់យើងច្រើន3ធុងពេត្រូមួយឆ្នាំបាទ3ធុងពេត្រូមួយឆ្នាំបាទ
អានេះទំដូររៀបចំកន្លែងថ្មីណាដោយសារនៅកាលមុនខ្ញុំដាក់ទូខ្ញុំអីនៅខាងក្នុងផ្ទះដោយសារនៅខាងក្នុងផ្ទះចង្អៀតបាទឥឡូវគឺលើកចេញមកខាងក្រៅណាយើងលើកចេញមកខាងក្រៅបាទយើងលើកចេញមកខាងក្រៅបាទនៅចិត្តមន់តែម្ដងយើងប្រមូលពងមកយើងទុកបាទមកហើយយើងបន្តមកទៀតយើងដាក់ចូលនៅក្នុងទូខ្ញុំទាំងអស់ហ្នឹងហើយឥឡូវនេះគឺយើងបានដាក់ចូលចំនួន3ទូហើយបាទចំនួន3ទូហើយបាទអញ្ចឹងគឺទូខ្លះក៏ពេញទូខ្លះក៏ចិត្តពេញហើយយើងដាក់បន្តទៀតហើយល្ងាចតិចខ្ញុំនឹងរើសពងបន្តទៀតហើយនឹងរើសដាក់បន្តទៅតាមនឹងទៀតបងណាបាទហើយប្រភេទទូនេះគឺមានតម្លៃ$90 $100 $110បងណាទូនេះបាទហើយ brand name គឺ Cambodia បាទផលិតនៅប្រទេសកម្ពុជាទេបាទអញ្ចឹងគឺមិនមែនផលិតផលរបស់ចិនទេបាទគឺផលិតនៅកម្ពុជាប៉ុន្តែប្រព័ន្ធនៃផ្សេងផ្សេងគឺយើងកំងពីក្រៅប្រទេសមកបាទបាទមករយៈនេះគឺបងបងយើងគាត់កំងកូនមន់ច្រើនហើយខ្ញុំលែងទទួលហើយបងណាអធិស្ឋានផងព្រោះគាត់កំងភ្លាមចង់បានភ្លាមអញ្ចឹងអត់បានទេសូម្បីតែមេមន់ក៏ចឹងដែរកំងភ្លាមគឺចង់បានភ្លាមគឺអត់មានទេបើសិនជាកំងភ្លាមយើងមានការដេចែកគ្នារយៈពេល20ថ្ងៃរយៈពេល1ខែអាហ្នឹងបើគាត់បងបងខ្លះគាត់នៅក្រៅប្រទេសអាហ្នឹងគឺដេចែកគ្នាទៅយកខែនេះប្រមាណអាហ្នឹងគឺយើងដេចែកគ្នាហើយសម្រាប់ការដឹកអញ្ជូនគឺអធិស្ឋានគឺកន្លែងខ្លះការដឹកអញ្ជូនវាថ្លៃមែនទែនហើយអាចផ្ញើទៅបានណាដូចជាទៅខាងឧត្តមមានជ័យទៅខាងបទីមានជ័យគាត់តែ100,000ថ្លៃផ្ញើជុំវិញ100,000អញ្ចឹងថ្លៃមែនទែនបាទហើយទៅខាងកពតអីហ្នឹងចេញពីនេះទៅគឺជុំវិញ60,000ទៅ80,000ក្នុង100ក្បាលអញ្ចឹងយើងមានក្រុមការងារសម្រាប់ជួយណាមានហើយបាទអញ្ចឹងសួស្តីបងប្អូនណាខ្ញុំសូមធ្វើការ live ខ្លីៗប៉ុណ្ណឹងទេហើយមិញមានបងបងខ្លះគាត់មកមើលមិញគាត់កំងប្រភេទជីអាចមន់យកទៅដាក់អាមេរិកគាត់ទៀតហើយបាទកំងប្រហែលជា30បេទៀតបាទនឹងរៀបចំជូនគាត់ទៅតាមនឹងហើយអរគុណច្រើនសម្រាប់បងបងទាំងអស់គ្នាហើយខ្ញុំសូមការអនុញ្ញាតបញ្ចប់ការ live ដំណឹងដោយសារខ្ញុំមានរវល់ច្រើនហើយត្រូវការរៀបចំទ្រុងកូនមន់នៅកន្លោះទៀតបាទត្រូវការរៀបចំសម្អាតទ្រុងកូនមន់នៅកន្លោះទៀតហើយរៀបចំកូនមន់ណាហើយបងបងចង់ទៅមើលកូនមន់តិចទៀតខ្ញុំ live មកសាទៀតពេលខ្ញុំសម្អាតអនាម័យទ្រុងមន់ហើយដាក់ទ្រុងមន់ហើយខ្ញុំនឹង live មកសាទៀតអំពីកូនមន់ហើយអំពីប្រភេទរុក្ខជាតិសំខាន់ខ្ញុំបាន live ជាច្រើនដងហើយបងអាចចូលទៅមើល profile របស់ខ្ញុំដើម្បីឲ្យដឹងលម្អិតបន្ថែមបាទអំពីរបៀបនៅក្នុងការចិញ្ចឹមបាទដូចខ្ញុំបានបញ្ជាក់ជូនបងប្រុសបងស្រីឆ្នាំ2020នេះយើងគ្រោងផលិតកូនបាន300,000កូនក្នុងមួយខែដើម្បីចេញទូទាំងប្រទេសណាបាទហើយមិនមែនតែខ្ញុំម្នាក់ឯងទេគឺមានសមាជិកសហព័ន្ធដែលមានគ្រប់បណ្ដាខេត្តដែលយើងរួមគ្នាធ្វើការផលិតកូនមន់ហើយបងបងខ្លះគាត់មានសមត្ថភាពនៅក្នុងការលក់កូនមន់បាទទៅកាន់ទីផ្សារដោយខ្លួនឯងហើយបងបងខ្លះគាត់លក់មេមន់ទៅកាន់ទីផ្សារដោយខ្លួនឯងហើយបើសិនជាបងបងមានកង្វល់រឿងទីផ្សារអូខេដែលខលមកខ្ញុំជជែកជាមួយខ្ញុំរៀបផែនការជាមួយគ្នាហើយយើងផលិតទាំងអស់គ្នាលក់ទៅកាន់ទីផ្សារទូទាំងប្រទេសទាំងអស់គ្នាបាទអញ្ចឹងគឺសំណូមពរឲ្យបងប្រុសបងស្រីបង្កើនការផលិតបង្កើនការចិញ្ចឹមហើយយើងធ្វើតាមលទ្ធភាព
យើងធ្វើតាមសមត្ថភាពរបស់យើងមានតិចគឺយើងធ្វើតិចមានច្រើនគឺយើងធ្វើច្រើនបាទហើយបើសិនជាយើងមានផែនការច្បាស់លាស់គឺយើងចាប់បានពង្រីកវាឲ្យកាន់តែធំបាទអញ្ចឹងដើម្បីពលឿននៅលើវិស័យបាទពលឿននៅក្នុងវិស័យការចិញ្ចឹមបាក់សៃឬក៏ការចិញ្ចឹមមាន់ស្រែបាទអរគុណច្រើនហើយខ្ញុំសូមបញ្ចប់ការឡាយចំណឹងចុះបងបងណាអរគុណហើយសូមអធិស្ឋានសម្រាប់កំហុសខុសឆ្គងដោយប្រការណាមួយណាបងបាទអញ្ចឹងអរគុណច្រើនហើយសូមបញ្ចប់ចំណឹងណាបងអរគុណច្រើន